ពលរដ្ឋនៅផ្សារជ្រៃខេត្តបាត់ដំបងហួសចិត្តនិងសម្ដីមេឃុំថាការដោះស្រាយបញ្ហាសំរាមស្អុយគោដោយភ្នំមិនស្ថិតក្នុងទំនួលខុសត្រូវប្រជាពលរដ្ឋនៅជាប់ផ្លូវបេតុងខាងកើតផ្សារជ្រៃស្ថិតនៅភូមិពពិលខែឃុំជ្រៃស្រុកថ្មគូលខេត្តបាត់ដំបងបានស្នើសុំយ៉ាងទទូចទៅកាន់អាជ្ញាធរពាក់ព័ន្ធជាពិសេសឯកឧត្តមអភិបាលខេត្តសូមជួយដោះស្រាយបញ្ហាសំរាមកកស្ទះគោទុកចោលដោយភ្នំជាង1ខែព្រោះតែអាជ្ញា
ំនួលខុសត្រូវរបស់លោកក្នុងនាមជាម៉ែឪរបស់ប្រជាពលរដ្ឋនោះឡើយលោកចិនសវណ្ដាហៅផលប្រជាពលរដ្ឋនោះនៅក្បែរទីតាំងកំណត់សម្រាមបានរៀបរាប់ទាំងអារម្មណ៍មិនពេញចិត្តកាលពីរសៀលថ្ងៃទី2ខែមិថុនាឆ្នាំ2024ដល់ភ្នាក់ងារសារព័ត៌មានថាសពថ្ងៃលោករស់នៅក្នុងផ្ទះតែប្រៀបដូចជារស់នៅក្នុងគំនរសម្រាម24ម៉ោងលើ24ម៉ោងអញ្ចឹងក្លិនស្អុយរបស់សម្រាមដែលគេទុកចោលរយៈពេលជាង1ខែមកនោះបានជះចំចំមកភូមិរបស់លោករស់នៅលោករៀបរាប់ថាពេលហូបបាយម្ដងម្ដងពិបាកណាស់ក្លិនសម្រាមជះមកចំស្អុយនិយាយលែងចាញ់ហើយសូមមន្ត្រីពាក់ព័ន្ធជួយយកសម្រាមចេញពីកន្លែងនេះផងព្រោះគ្មាននរណាជួយដោះស្រាយឲ្យទេសូម្បីតែអាជ្ញាធរមូលដ្ឋានផ្ទាល់ក៏គាត់បានត្រឹមតែឃើញតែគាត់អត់បានយកចិត្តទុកដាក់នឹងប្រជាពលរដ្ឋទេរាប់ឆ្នាំមកហើយប្រមូលចេញម្ដងស្ងាត់ហើយចាប់តាំងពីភាសីឡើងថ្លៃគ្មាននរណាមកដឹកទេប្រជាពលរដ្ឋខាងលើបានស្នើសុំឲ្យអាជ្ញាធរស្រុកខេត្តនិងអ្នកពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់មេត្តាជួយដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋរស់នៅក្នុងឃុំជ្រៃនេះផងព្រោះសម្រាមនេះត្រូវបានគេយកមកកោទុកជាង1ខែហើយនៅមិនទាន់ឃើញមានអ្នកមកដឹកចេញទេពលរដ្ឋអះអាងថាចំណែកលុយទាភាសីថ្លៃដឹកសម្រាមវិញគឺមានគេមកយករាល់ថ្ងៃអ្នកខ្លះទា2000រៀលអ្នកខ្លះទា1300រៀលឯអ្នកខ្លះទៀតទា1000រៀលយកគ្មានការកំណត់អ្វីឲ្យត្រឹមត្រូវឡើយទុយទៅវិញអ្វីដែលពួកគាត់នៅក្នុងភូមិទទួលបានគឺគ្មានអ្នកដឹកប្រមូលយកសម្រាមចេញទៅវិញគឺទុកសម្រាមគរដូចភ្នំពេញផ្លូវសាធារណៈប៉ះពាល់សុខភាពនិងផ្លូវដង្ហើមយ៉ាងខ្លាំងចំពោះអ្នកនៅក្នុងភូមិជុំវិញករណីនេះលោកសួតសឿតមេឃុំជ្រៃបានបញ្ជាក់ថាបញ្ហាសម្រាមគឺខាងភាសីផ្សារជាអ្នកទទួលខុសត្រូវមិនមែនរូបលោកទេលោកអះអាងថាពាក្យថាភាសីមួយម៉ាត់ក្នុងនោះមានបរិស្ថានសន្តិសុខសណ្ដាប់ធ្នាប់បងពួនចូលរត់ហើយគេយកលុយទៅដោះស្រាយជាមួយក្រុមហ៊ុនសម្រាមបន្ថែមលើនោះលោកថាពីមុនមកអំឡុងខែមករារហូតដល់ខែមេសាមានគេម៉ៅប្រមូលដឹកចេញគិតជាខែដោយចំណាយអស់ប្រហែលមិនលើស2លានរៀលប៉ុន្តែឥឡូវនេះអ្នកប្រមូលសម្រាមនិងខាងភាសីផ្សារចរចាគ្នាមកដឹកគិតជើងដូច្នេះទាល់តែខាងភាសីផ្សារហៅគេមកទៅគេមកបានជាសម្រាមគោដូចភ្នំបែបនេះទោះជាយ៉ាងណាមានការលើកឡើងពីប្រជាពលរដ្ឋរស់នៅក្នុងឃុំជ្រៃថាសម្ដីលោកមេឃុំបែបនេះមិនស័ក្តិសមជាមន្ត្រីដែលពលរដ្ឋបោះឆ្នោតឲ្យធ្វើជាមេឃុំនោះទេព្រោះពេលប្រជាពលរដ្ឋមានទុកលំបាកលោកមេឃុំបែរជាឆ្លើយយកដោយខ្លួនគ្មានទំនួលខុសត្រូវតើតួនាទីភារកិច្ចក្នុងនាមជាអាជ្ញាធរមូលដ្ឋានដែលមើលការខុសត្រូវរួមក្នុងដែនដីដែលខ្លួនគ្រប់គ្រងជាក់ស្ដែងការដឹកជញ្ជូនសម្រាមជាភារកិច្ចរបស់អ្នកទាភាសីផ្សារឬអ្នកពាក់ព័ន្ធផ្សេងៗប៉ុន្តែបើខាងអ្នកយកភាសីសកម្មលើការងាររបស់ខ្លួនក្នុងនាមជាអាជ្ញាធរឃុំគឺមានសិទ្ធិក៏ហៅអ្នកពាក់ព័ន្ធទាំងនោះមកសាកសួរនិងមានចំណាត់ការច្បាប់លើភាពអសកម្មទាំងនោះចុះហេតុអ្វីក៏លោកមេឃុំមិនប្រើសិទ្ធិអំណាចដែលប្រជាពលរដ្ឋក្នុងឃុំជ្រៃបោះឆ្នោតជូនឲ្យមានប្រសិទ្ធភាពឬមួយក៏លោកមេឃុំត្រូវនាំសណ្ដំពីម្ចាស់ទាភាសីផ្សារទាំងនោះទេដឹងបានជាឆ្លើយដោយគ្មានទំនួលខុសត្រូវបែបនេះនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋនៅភូមិពពិលខែអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា